ហើយចាប់បាដប់អាយធូ បាទ អឺសាប៉យ ប៉ុណ្ណេះហ่า ខ្លាចជានិស្សិតហើយអញហើយ។ ប៉ុណ្ណេះមកអំពេញហ្នឹងណា មករៀនមកបន្តយកបរិញ្ញាបត្រ រើមុខវិជ្ជារៀនដូចជាលោតឆាត់ ឃើញអាណាគេនិយមក៏ទៅរៀនវ៉ាប់ ចាំបាច់គិតអីឲ្យតែបានរៀនឆាប់ ឈ្មោះថាជានិស្សិតគឺវាលយណា។ ខោខ្មៅអាវខៀវឃើញឡើងសង្ហា អាណាឃើញក៏គេថាអនាគតបើមេធាវីក៏សាស្ត្រាចារ្យដែរ។ ចាប់តាមថ្ងៃដំបូងដូចជាខំរៀនណាស់ រៀនឡើងសភៅថ្មីនឹងទៅជាកាចាស់ គ្រាន់តែវាយជួងពើងជួយរៀនវិញយ៉ាងលះហា តែរៀនយូរៗទៅអាចេះអីសោះចឹងដែរ។ អឺចប់ហើយ អញមានតែឈ្មោះជានិស្សិត ចិត្តបានត្រខ្យល់ហើយ។ អឺចប់ហើយ អញរៀនវិជាដែលអញចូលចិត្ត ឯងមាន IT តែតក។ អឺចប់ហើយ អញរៀនតាមគេដោយប្រយោគគូកិត តាមតែគ្នា។ អឺចប់ហើយ អញអឺស៊ីអាចបដោ ឆ្ងាញ់ហ៎។ បើសិនជាដឹងមុនហ្នឹងមិនចាំបាច់អស់សង្ឃឹម រៀនអាណាដែលយើងចូលចិត្ត រៀនទាំងមុខឲ្យញឹម ពីមួយថ្ងៃទៅមួយថ្ងៃអនាគតនឹងសង្ឃឹម ឲ្យតែយើងយកចិត្តទុកដាក់ ហើយយើងខំហើយយើងប្រឹងរាល់ថ្ងៃ ដើរបណ្ដាស្ដាប់បណ្ដាមើលបណ្ដា គួរតែធ្វើយកបត់ពីសោពីព្រោះតែអានឹងជាកម្មចិន្តា។ ពេលធ្វើកុំធ្វើលេងលេង យើងគួរតែខំហើយគួរតែខិត បានរៀនអ្វីដែលចូលចិត្ត សុបិននឹងឆាប់ក្លាយជាការពិត។ អើអឺចប់ហើយ អញមានតែឈ្មោះជានិស្សិត។ អឺចប់ហើយ អញរៀនវិជាដែលអញចូលចិត្ត។ អឺចប់ហើយ អញរៀនតាមគេដោយប្រយោគគូកិត។ អឺចប់ហើយ អញអឺស៊ីអាចបដោយហើយ មានតែឈ្មោះជានិស្សិត ហើយរៀនវិជាដែលអញចូលចិត្ត ហើយរៀនតាមគេដោយប្រយោគគូកិត។ ហើយ